ខ្ញុំបាទសែនបូរ៉ាសូមជម្រាបសួរប្រិយមិត្តទូទាំងទីអមជាទីគោរពរាប់អានជាពិសេសបងប្អូនអ្នកសារព័ត៌មានក៏ដូចជាអ្នកយកព័ត៌មានដែលខ្ញុំចែកចាយនេះខ្ញុំសូមប្រកាសបដិសេធមួយខ្ញុំអត់ទទួលការខុសត្រូវទេរឿងព័ត៌មានកាលពីម្សិលមិញនេះសហការីរបស់ខ្ញុំលោកងើសៃហាចេញព័ត៌មានពីអីសេះសមុទ្របុកជាមួយទឹកដូងអាសក់សភ្នំត្បែងដែលគាត់អះអាងថាជាសះស្បើយនៃជំងឺ Covid នេះខ្ញុំសូមបដិសេធមិនទទួលការខុសត្រូវទាំងស្រុងមូលហេតុអ្វីព័ត៌មានរបស់ TNM បានធ្វើព័ត៌មានយោងទៅតាមប្រភពសង្គម Facebook របស់លោកតាសក់សភ្នំត្បែងប៉ុន្តែខ្ញុំសូមបដិសេធអ្នកដែលយកព័ត៌មានទៅកែច្នៃអ្វីទៀតនោះគឺខ្ញុំសូមមិនទទួលការខុសត្រូវសូមឲ្យច្បាប់ឬក៏ក្រសួងពាក់ព័ន្ធទាំងអស់ទទួលស្គាល់នៅអ្វីដែលខ្ញុំបានបដិសេធចាប់ពីថ្ងៃនេះតទៅបាទសូមរំអោនកាយនិងជម្រាបលា